ន្លឹះសំខាន់ទាំង4ដើម្បីលើកទឹកចិត្តខ្លួនឯងពេលជួបបញ្ហាស្មុគស្មាញមនុស្សនៅក្នុងពិភពលោកតែងតែជួបប្រទះនឹងការបាក់ទឹកចិត្តជាច្រើនលើកជាច្រើនសារនៅក្នុងជីវិតប៉ុន្តែអ្វីដែលសំខាន់នោះគឺថាតើអ្នកអាចងើបចេញពីស្ថានភាពនោះបានដែរឬមួយក៏អត់ទេចម្លើយគឺប្រកបជាបានតែអ្នកក៏ត្រូវតែមានការតស៊ូក៏ដូចជាការអត់ធន់ខ្ពស់ដែរទើបអ្នកអាចធ្វើវាបានខាងក្រោមនេះគឺជាវិធីដែលអ្នកអាចយកទៅប្រើប្រាស់បានរួមមានដូចជាទី1ដាក់គោលដៅដ៏ច្បាស់លាស់មួយអ្នកគួរតែកំណត់គោលដៅដ៏ច្បាស់លាស់មួយសម្រាប់ខ្លួនឯងថាអ្នកចង់ធ្វើអ្វីឬចង់បានអ្វីឲ្យពិតប្រាកដអ្នកចង់សម្រកទម្ងន់មែនទេដូចនេះអ្នកចាប់ផ្ដើមធ្វើវាទៅចាប់ផ្ដើមផ្លាស់ប្ដូររបបអាហាររបស់អ្នកឲ្យល្អជាងមុនទៅហើយអ្នកក៏អាចចាប់ផ្ដើមធ្វើការហាត់ប្រាណជាប្រចាំក៏ដូចជាធ្វើយ៉ាងណាឲ្យអ្នកសម្រេចបាននូវគោលដៅដែលអ្នកចង់ប៉ងនោះទី2ស្គាល់ពីខ្លួនឯងមនុស្សភាគច្រើនគឺមានបញ្ហានៅក្នុងជីវិតច្រើនដោយសារតែពួកគេមិនដឹងថាពួកគេគឺជាអ្នកណាអពិតប្រកបហើយអ្នកខ្លះថែមទាំងមិនដឹងថាក្តីសុខរបស់ពួកគេគឺជាអ្វីទៀតផងដែលនេះគឺជាមូលហេតុមួយដែលធ្វើឲ្យពួកគេយល់ថាតើអ្វីទៅដែលពួកគេកំពុងតែធ្វើនេះគឺធ្វើដើម្បីអ្វីហើយដើម្បីអ្នកណាខណៈដែលអ្នករកចម្លើយមិនទាន់ឃើញគឺអ្នកមិនងាយទទួលបាននូវភាពជោគជ័យនោះទេទី3បង្កើតនូវទម្លាប់ជោគជ័យអ្នកនឹងទទួលបានភាពជោគជ័យឬក៏បរាជ័យគឺវាអាស្រ័យទៅលើទម្លាប់របស់អ្នកនេះហើយអ្នកគួរតែចាប់ផ្ដើមគិតថាអ្នកមានទម្លាប់មិនល្អអ្វីខ្លះហើយទម្លាប់ទាំងនោះអាចផ្ដល់នូវផលប៉ះពាល់អវិជ្ជមានទៅដល់គោលដៅរបស់អ្នកដែរឬទេបើសិនជាវាមានផលប៉ះពាល់ពិតមែនអ្នកគួរតែផ្លាស់ប្ដូរទម្លាប់របស់អ្នកនៅក្នុងពេលឥឡូវនេះតែម្ដងទៅដោយមិនចាំបាច់ចាំពេលនេះឬក៏ពេលនោះនោះទេទី4គិតថាហេតុអ្វីបានជាអ្នកចាប់ផ្ដើមធ្វើអ្វីដែលអ្នកកំពុងធ្វើនេះចំណុចមួយនេះគឺមានប្រសិទ្ធភាពបំផុតជាពិសេសនៅពេលដែលអ្នកចង់បោះបង់ចោលនៅអ្វីដែលអ្នកកំពុងតែធ្វើដោយការសួរខ្លួនឯងថាតើហេតុអ្វីបានជាអ្នកចាប់ផ្ដើមវានៅពេលដំបូងសំណួរមួយនេះគឺអ្នកអាចធ្វើឲ្យខ្លួនឯងមានកម្លាំងចិត្តមកវិញបានយ៉ាងឆាប់រហ័សផងដែរ